ជម្រាបសួរខ្ញុំបាទបានរដ្ឋា Channel ជួបគ្នាជាមួយនឹង video មួយទៀតគឺ video រៀនភាសាអង់គ្លេសតាមសៀវភៅ Let's Go One Second Edition Page 8ណាទំព័រទី8 video នេះរៀនអំពី Page 8ណាទំព័រទី8បាទតោះអញ្ចឹងកុំឲ្យខាតពេលយើងចូលទៅកាន់ខ្លឹមសារមេរៀនទាំងអស់គ្នាបាទ page 8 unit 1 the title ចំណងជើងមកគេគឺ let's move តោះយើងធ្វើចលនា let's move តោះយើងធ្វើចលនា number 1 បាទលេខ1ខ្ញុំសូមអានមួយពាក្យ it standstand up ចឹងហើយនៅពេលយើងអានលឿនរៀងភ្ជាប់គ្នាជាមួយនឹង d និងស្រៈ u បាទនឹងជាសរ u ស្រៈ u នេះរៀងភ្ជាប់គ្នាតិចទៅជា dab stand up 2 ទី2 sit down 3 ទី3 open your book 4ទី4 close your book 5 point to the teacher 6 touch your desk 7 please be quiet 8 listen carefully បាទសូមបញ្ជាក់ទៅលើពាក្យថា carefully មួយបាទ carefully នេះតាមខ្មែរយើងតាមខ្ញុំធ្លាប់ស្ដាប់ឬក៏ដូចជារៀនតតគ្នាមកគឺភាសាចាស់គឺគាត់អាចថា carefully ដោយសារគាត់ប្រកបខាងក្រៅអញ្ចឹងតាមនិមិត្តសញ្ញានៃការអានគឺ carefully fully ហើយនិមិត្តសញ្ញាអាន fully ស្ដាប់ជំនឿជាតិគេក៏យើងឮថា fully ដែរអញ្ចឹងយើងអ្នកដែលមានទម្លាប់អាន fully ប្ដូរមកអាន fall បាទប៉ុន្តែមានអាន fall ចាំគឺលក្ខណៈមួយរឿងខ្លីដែរបបាក់ទីណា fall listen carefully let's go to translate តោះយើងទៅធ្វើការបកប្រែទាំងអស់គ្នា let's move នេះប្រែថាតោះយើង move ធ្វើចលនាផ្លាស់ទីឬក៏បដូរអញ្ចឹងយើងចំណងជើងគេ let's move តោះយើងធ្វើចលនា
ឬមួយក៏តោះយើងនាំគ្នាធ្វើចលនា1 stand up stand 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 នេះប្រែថាឈរ up up នេះប្រែថាឡើងអញ្ចឹងទៅពេលយើងបូកបញ្ចូលគ្នា stand up ឈរឡើងប៉ុន្តែយើងមិនប្រើពាក្យថាឈរឡើងនេះគឺយើងប្រើពាក្យថា stand up ក្រោកឈរក្រោកឈរ stand up ក្រោកឈរ2ទី2 sit down sit អង្គុយ down ចុះ sit down អញ្ចឹងអង្គុយចុះបាទចឹងពាក្យនេះត្រូវឃ្លានេះត្រូវ sit down អង្គុយចុះ sit down អង្គុយចុះ3ទី3 open your book open your book open បើក your របស់អ្នក book សៀវភៅបើករបស់អ្នកសៀវភៅបាទអញ្ចឹងយើងកន្លែងត្រឡប់ទៅជា open the book បើកសៀវភៅរបស់អ្នកបើកសៀវភៅរបស់អ្នក open your book បើកសៀវភៅរបស់អ្នក4ទី4 close your book close your book close បិទ your របស់អ្នក book សៀវភៅយើងបិទរបស់អ្នកសៀវភៅបិទរបស់អ្នកសៀវភៅអញ្ចឹងយើងត្រឡប់ដូចគ្នាមិញដែរទៅជាបិទសៀវភៅរបស់អ្នក close your book បិទសៀវភៅរបស់អ្នក 5point to the teacher point to the teacher point ចង្អុល to យើងប្រែបានច្រើនណាពេលខ្លះយើងមានបោប្រែពេលខ្លះយើងប្រែថាទៅដល់ទៅកាន់ចំពោះដើម្បីអញ្ចឹងនៅពេលនេះយើងប្រែថាទៅកាន់ point to the teacher ចង្អុលទៅកាន់គ្រូចង្អុលទៅកាន់គ្រូ teacher គ្រូបង្រៀនឬក៏លោកគ្រូអ្នកគ្រូទៅតាមហ្នឹង 6 touch your desk touch ប៉ះyour របស់អ្នក desktop touch your desk ប៉ះរបស់អ្នកតុកនេះគឺប៉ះតុករបស់អ្នក touch your desk ប៉ះតុករបស់អ្នក 7 please be quiet please be quiet please មែនព្រះសូមមេត្តាឬក៏សូម be នេះក្នុងនេះយកបកប្រែទេ quiet quiet មានស្ងៀមស្ងាត់ទេសូមស្ងៀមស្ងាត់ឬក៏សូមមេត្តាស្ងៀមស្ងាត់ please be quietso meta ស្ងៀមស្ងាត់ number 8 listen carefully listen ស្ដាប់ carefully ដោយប្រុងប្រយ័ត្នដោយយកចិត្តទុកដាក់ listen carefully ស្ដាប់ដោយប្រុងប្រយ័ត្នឬក៏ស្ដាប់ដោយយកចិត្តទុកដាក់ស្ដាប់ដោយមាត់ចត់នឹងទៅតាមនៃយើងបានដែរ clear មួយណាដែលវាមានន័យស្មើនឹងស្ដាប់ដោយប្រុងប្រយ័ត្ន listen carefully ស្ដាប់ដោយប្រុងប្រយ័ត្នសម្រាប់វីដេអូមួយនេះគឺមានតែប៉ុណ្្នឹងទេទំព័រទី8បាទសូមអរគុណជាមួយនឹងការតាមដានឬក៏សិក្សាជាមួយនឹងវីដេអូរបស់ខ្ញុំបាទនឹងសូមជួយ Subscribe ក៏ដូចជា Like ជាពិសេសនឹងគឺ Share ដើម្បីចែករំលែកចំណេះដឹងដែលយើងចេះបន្តិចបន្តួចនេះឲ្យបានចេះគ្រប់គ្នាសូមអរគុណសូមទទួលបានភាពជោគជ័យជាមួយនឹងការសិក្សារបស់អ្នកទាំងអស់គ្នាសូមអរគុណជំរាបលាបាទ